អគិភ័យលេបត្របាក់កត់ប្រសង់ឆាបឆក់យកជីវិតបរិសម្នាក់ឧត្តមមានជ័យកាលពីវេលាម៉ោង 11:30 នាទីយប់ថ្ងៃទី7ខែវិច្ឆិកា2014កត់ប្រសង់សម្រាប់គង់នៅដែលមានទំហំ 4x5 ម៉ែត្រសង់អំពីឈើដំបូលប្រក់សង្កសីត្រូវបានអគិភ័យឆាបឆេះលេបត្របាក់ម៉ត់និងឆាបឆក់យកជីវិតបរិសម្នាក់ផងដែរហេតុការណ៍នេះកើតឡើងនៅក្នុងវត្តពុទ្ធរាមគុជ្ជសាមានរិទ្ធហៅវត្តគោកធ្លុកផ្លុកក្នុងភូមិគោកផ្លុកសង្កាត់កូនគ្រៀលក្រុងសំរោងប្រជាពលរដ្ឋនៅក្បែរកន្លែងកើតហេតុបានដឹងថានៅមុនពេលកើតហេតុគេឃើញបរិសជនរងគ្រោះឈ្មោះភឿងណាក់ភេទប្រុសអាយុ25ឆ្នាំមានទីលំនៅនៅក្នុងភូមិជ្រឹងខាងលិចសង្កាត់កូនគ្រៀលក្រុងសំរោងបានបួសគង់នៅវត្តនេះចំនួន2ទៅ3វស្សាដែរបន្ទាប់មកស្រាប់តែបានសឹកទៅវិញហើយក្រោយពីសឹករួចបរិសរូបនេះតែងតែចេញចូលមកហូបបាយហូបទឹកដេកពួននៅក្នុងវត្តជាញឹកញាប់ផងដែរប្រជាពលរដ្ឋដដែលបានបញ្ជាក់ថានៅក្នុងថ្ងៃកើតហេតុនៅវេលាម៉ោង9យប់ថ្ងៃទី7ខែវិច្ឆិកា2014គេបានឃើញជនរងគ្រោះខាងលើបានទិញស្រាបៀរមកផឹកម្នាក់ឯងស្រវឹងជោគចំហើយបានចូលទៅដេកនៅក្នុងកុដិតែម្នាក់ឯងប៉ូលីសរដ្ឋបាលសង្កាត់កូនគ្រៀលបានដឹងថានៅពេលឃើញកើតហេតុប៉ូលីសបានចុះទៅដល់កន្លែងភ្លាមៗដែរនឹងឃើញភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅទៅហើយទោះបីជាមានរថយន្តពលិតអគ្គិភ័យជួយក៏ជួយមិនទាន់ដែរបន្ទាប់មកសមត្ថកិច្ចប៉ូលីសបានធ្វើការស្រាវជ្រាវពីមូលហេតុរកឃើញម្ដាលមកពីជនរងគ្រោះផឹកស្រាស្រវឹងជោគចំដុតភ្លើងទៀនហើយមានដបប្រេងសាំង1លីត្រនៅក្បែរភ្លើងទៀននោះបណ្ដាលឲ្យឆាបឆេះតែម្ដងហើយជនរងគ្រោះទំនងស្រវឹងផងមិនអាចរត់ចេញបានបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតសាកសពសមត្ថកិច្ចបានប្រគល់ទៅឲ្យសាច់ញាតិនាំយកទៅធ្វើបុណ្យតាមប្រពៃណីកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ